លបងប្អូននៅក្នុងសង្គមបណ្ដាញ Facebook បាទនៅក្នុងគណៈនេះខ្ញុំបាទទេពតុលាបានមកដល់ទីរួមខេត្តកំពង់ចាមហើយក៏បានជួបជាមួយនឹងអ្នកវិញផ្ទាល់ដែលអញ្ជើញមកពីខាងគោកមុំបាទអញ្ចឹងនឹងវិញជម្រាបសួរចា៎បាទនឹងវិញសូមជួយបកស្រាយទៅមួយចំណល់មួយចំនួនតាក់ទងនឹងប្រវត្តិជាមួយនឹងវិញណាដើម្បីឲ្យទស្សនិកជនបានដឹងថាតើនឹងវិញបានប្រើនឹងផលិតផលវិញជាមួយស្រីយើងនេះយ៉ាងម៉េចដែរណាអញ្ចឹងនឹងវិញមានឈ្មោះអីដែរចាអឺនាងខ្ញុំសូមគោរពទស្សនិកជនទាំងអស់ទាំងលោកតាលោកយាយអង្គពុំវិញបងប្អូនទាំងអស់អឺនាងខ្ញុំមានឈ្មោះយើងស្រីរស់នៅភូមិទី3ភូមិត្រែកជីស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបាទបាទចាបាទហើយអឺដំបូងនាងខ្ញុំមានអាការៈរោគច្រើនអឺច្រើនហើយក៏មានការព្រួយបារម្ភណាចាព្រួយបារម្ភចង់បានអាយុនឹងវែងទៅមុខទៀតដល់អញ្ចឹងខ្ញុំចេះតែប្រឹងរត់រកទៅពេទ្យទៅអីអញ្ចឹងខ្ញុំទៅដល់វៀតណាមដល់អីអញ្ចឹងទៅចាទៀតដល់បាទហើយកូនខ្ញុំក៏ធ្លាប់បានទិញផលិតផលដែរផលិតផលផ្សេងផ្សេងទៀតអញ្ចឹងដែរណាចាហើយទៅខ្ញុំទិញមកហើយយកមកប្រើទៅក៏អត់ទទួលដែរហើយទីមួយជំងឺខ្ញុំនឹងឈឺកាត់ណាធ្ងន់ឈឺធ្ងន់អញ្ចឹងគេនោះអូមួយថ្ងៃថ្ងៃបើមិនកោបខ្យល់ឲ្យច្រើនដងទេអត់ទុកបីអស់ប៉ុណ្ណាក៏ដោយមិញទ
ើងនឹងខ្ញុំសង្ឃថាចង់ជាតំងចាខ្ញុំទៅវត្តអីអញ្ចឹងណាបាទបាទទៀនសើ5ហើយចាខ្ញុំទៅវត្តអញ្ចឹងទៅបត់ជើងបើអត់ទាន់បានផលិតផលនឹងលៀបបាននមស្ការចប់គឺខ្ញុំប្រែ10ដងអូប្រែមកខាងណាតែខាងចប់ប្រែខាងណាអញ្ចឹងដល់ភុំច្បាស់ផងបាទតែឥឡូវអត់ទេឡើងអត់ទេចាខ្ញុំប្រើបានរយៈពេលតាំងពីថ្ងៃណាមកប្រើពីថ្ងៃទី13ខែ10ណាអូថ្ងៃថ្ងៃនេះទេចាថ្ងៃណាអញ្ចឹងជិះបានប្រហែលហើយយើងអស់នៅមកឡងទៅនៅអស់អស់តាមបានតែកណ្ដាលតាមបានយ៉ាងណាទេហើយចុះលទ្ធផលមិនបានប៉ុណ្ណាហើយថាបញ្ហាឈឺចាប់ហ្នឹងប្រហែលជាខ្ញុំសន្និដ្ឋានខ្លួនឯងហ្នឹងវាជាបាន 70% អូ 70% ហើយណាបាទអរគុណ 70% ថាវិលមកធីងថងឯណាគឺបាក់ជើងហ្នឹងវាចិត្តបាក់ទៀតហើយអូចាចាឡងមកដល់ព្យាបាលយូរហើយអត់បាក់ចាហើយទឹកហើយទី1ទៀតដែលខ្ញុំបានជម្រាបធំខ្ញុំហ្នឹងខ្ញុំដេកផ្អៀងអត់បានទេហើយក៏ដេកផ្អៀងចប់ហើយអានៅស្ងៀមក៏ចប់ដែរហើយខ្ញុំមិនដឹងថាម៉េចខ្ញុំក៏មិនបានមានលេខធុរស័ព្ទអីទេមកគាត់លោកគាត់ខ្ញុំចេះតែខ្វះលៀបអញ្ចឹងដែរចាំចេះខ្វះលៀបដែរតែឥឡូវតាំងពីលៀបមកអត់មានឈឺទៀតអត់ឈឺទៀតទេចាហើយអាចដេកផ្អៀងទៅអត់ចប់មុនដេកផ្អៀងទៅចប់ហ្មងបាទបាទចាមិនខាន់ឆ្វេងហ្នឹងអរគុណវិញណាអរគុណច្រើនចំពោះហើយទី2ទៀតអូមកមានទីទៀតអត់វិញចាំទីមកទេខ្ញុំអត់ហើយមកគេមកបន្តមកទៀតខ្ញុំមានទីឃ្លៀកខាងស្ដាំមានទីឃ្លៀកទៀតចាទីឃ្លៀកខាងស្ដាំមកដល់នេះហើយតាំងពីតូនមកមានកូនកដលទៅនេះហើយបើយើងងើអញ្ចឹងប៉ោងធំណាបាទបាទចាហើយឃ្លៀកខ្ញុំប៉ោងប៉ុណ្ណេះវាម្ដងហើយតែដូចជាគេវាអត់បានគេវាហាក់តែគេយកអត់បានណាមើលតើចាហើយវានៅកាច់ហ្នឹងតែវាអត់ឈឺដូចមុនវាឈឺតិចតិចបាទដល់អញ្ចឹងទៅខ្ញុំមិនដឹងធ្វើម៉េចទេខ្ញុំក៏យកថ្នាំផលិតហ្នឹងផលិតផលហ្នឹងក៏យកមកលាបទៀតទៅឥឡូវនឹងវាទន់ជ្រាយហើយតើវាមានបានតែកណ្ដាលបាទហើយហ្នឹងហើយហើយនេះខំឥឡូវវាសត្វទូចទូចសត្វទូចអូនឹងបានច្រើនមែនតើបាទសម្រាប់តែមីងបានលទ្ធផលច្រើនណាបើតាំងពីបញ្ហាតាក់ទងទៅនឹងពីភូមិវិលប្របាក់បាក់ហើយអាឈឺចាប់លើស្បឹកជើងនឹងក៏បានធូរថមថយហើយអាគីនឹងផងហើយនឹងអាខនឹងពងទៅដល់ទៀតហ្នឹងហើយហើយបាទបងប្អូន3បាទ3 4មុខដោះអញ្ចឹងឃើញថាមិនតិចទេហើយឡើងឈាមទៀតឡើងឈាមលើឈាមធម្មតាវាតែ9ឬក៏10ហ្នឹងណាបាទបាទសុខភាពខ្ញុំមួយមួយបាទដូចថាអត់វិលអត់អីទេដល់វាឡើងទៅដល់14ខ្ញុំវិលអញ្ចឹងហ្នឹងហើយហ្នឹងហើយចុះឡើងមិនហើយលើឈាមឥឡូវវានៅសល់10 11 12គេដូចដេញចាំបាទឡើងវិញហើយបាទប៉ុន្តែអត់ឡើងដល់14វិញទេហ្នឹងហើយវានៅទៅប៉ុណ្ណាវានៅ11 12 11កន្លះ10អរគុណអរគុណដែលតាមីងចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការបកស្រាយជូនបងប្អូនទាំងអស់បានស្ដាប់អរគុណច្រើនហើយនៅពីគឺក៏នៅដល់ពុកពុកឯណោះហើយចំណាយពេលមកចូលរួមស្ដាប់ជាមួយការបកស្រាយជាមួយនឹងគណៈរដ្ឋនាំជាមួយនឹងគ្រូពេទ្យហើយនៅពេលនេះក៏រំខានទៅដល់អ្នកវិញដោយសារឃើញថាអ្នកវិញប្រើបានលទ្ធផលល្អអញ្ចឹងទស្សនវិជ្ជានេះគឺជាសម្ដីពិតរបស់អ្នកវិញបាទអរគុណបាទដែលបានចូលរួមទេសនាទាំងអស់នេះបាទសូមជម្រាបលាបាទសូមជម្រាបលា